ជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំបានដាក់អេ8ហើយថ្ងៃនេះខ្ញុំមកគឺខ្ញុំមក top up ឲ្យខ្លួនឯង1ដុល្លារហ្នឹងហើយខ្ញុំដាក់1ដុល្លារសិនចាំនិយាយវិញទៀតហ្នឹងហើយ top buy ទៅឥឡូវ payment successful ហើយរួចអីអូខេអញ្ចឹងយើងនឹងបាន900ពេជ្រ Oh my god នេះ985ហើយខ្ញុំខ្លែមកនេះមួយទៀតមកខ្លែមកនេះ60ទៀតអូខេគឺថាបានមក Wow អាវុធជាលយមែនតើហ្នឹងហើយអូខេហើយ9000ពេជ្រហ្នឹងតើខ្ញុំយកទៅទិញអីគេគឺខ្ញុំមកយកទៅផ្សងសំណាងអីទេហ្នឹងហើយគឺខ្ញុំយកមកទិញកន្លែងនេះនេះគឺថាខ្ញុំនឹងយកនេះមួយគឺបានទាំងអស់តែម្ដងហ្នឹងហើយមិនបានហ្នឹងបានទាំងអស់នេះនេះមកដល់ចុងក្រោយហ្នឹងហើយគឺអស់900គឺថាកន្លែងនឹងគឺអត់បានទាំងអស់ទេអ្នកគ្រាគឺថាខ្ញុំជាហ្នឹងហើយគឺថាដោយសារខ្ញុំដាក់លើកដំបូងកន្លែងនឹងគឺខ្ញុំទិញកន្លែង900ពេជ្រនឹងលើកដំបូងអញ្ចឹងខ្ញុំអត់ដឹងថាវាបានទាំងអស់ទេហ្នឹងហើយគឺវាបានទាំងអស់ទេអ្នកគ្រាអញ្ចឹងហ្នឹងហើយសង្ឃឹមអ្នកគ្រានឹងអធិស្ឋានដល់ខ្ញុំ900ពេជ្រហ្នឹងហើយបាននេះមួយហើយនឹងជាមួយនឹងមួយលយមែនតែនហ្នឹងហើយហើយបាននេះមើលកតានេះកប់ហ្នឹងខប់ស្រីហ្នឹងហើយអូខេឥឡូវខ្ញុំជិះកន្លែងអាប់ក្រេតហ្នឹងមកនេះគឺអានេះដាក់អានេះយើងសំបានប៉ុណ្ណាគឺបានម្ដងតាចង់ទិញអានេះ600ពេជ្រអូខេទិញតែម្ដងទៅអូខេចាំមើលទាំងអស់គ្នាអ្នកគ្នា600ពេជ្រអូOh my god. ជិះដាក់វាប្រាប់វិញអូខេច្រើនមែនទែនច្រើនមែនទែនច្រើនមែនទែនអូខ្ញុំបានទាំងអស់នេះតែកប់អូខេនេះគឺសូមអធិស្ឋានមែនទែនគឺថាខ្ញុំអត់ដឹងកន្លែងទៅនឹងទេគឺកន្លែងនឹងខ្ញុំអត់ដឹងថាវាបានទាំងអស់ទេនឹងឲ្យខ្ញុំស្មានថាវាបានទាំងអស់ហ្នឹងហើយការពុតគឺបានទាំងអស់ទេហ្នឹងហើយគឺខ្ញុំអធិស្ឋានតែហ្នឹងហើយគឺថាខ្ញុំអត់ដឹងគឺថាខ្ញុំដាក់ទៅដាក់វាកន្លែងនឹងលើកទី1ហ្នឹងហើយហេចុះ900ពេជ្រហ្នឹងមិនទេអូអានោះត្រឹមណាទៀតធ្វើមិនអន់សំទៀតអូយើងអត់បានទាំងអស់ទេអ្នកគ្នាគឺថាអត់បានទាំងអស់ទេហ្នឹងហើយគឺបានត្រឹមអត់បានដល់នេះទៀតណាអាហ្នឹងវាមិនវិញខ្ញុំអត់ដេះទិញដែរថ្ងៃលើកទី1ខ្ញុំទិញវាថ្ងៃចាំមើលសិនឬក៏អាហ្នឹងវាមិនវាអត់ញាត់ចូលដែរពីខ្ញុំពីមុនខ្ញុំមាន20ឥឡូវវាឡើងដល់70ថ្ងៃនេះវាខ្ញុំក៏អត់យល់ដែរហ្នឹងហើយអញ្ចឹងអ្នកដែលធ្លាប់ទិញអាហ្នឹងក៏ភ្លេចខំបែរឡើងក្រុមមកខ្ញុំអត់ជល់គឺញ៉ាំតាត់បាននេះបានតែ skin ទុកទុកមួយទេហ្នឹងហើយហើយជាមួយនឹងមុខអវតារថ្មីណែនទុកទុកអានេះខ្ញុំមានស្គីនណៃតែសោះទុកទុកនេះខោប្រូហើយស្គីបອດស្គីនេះខំណាស់តាហើយខ្ញុំឆាប់យកឆាប់យកនេះបោះស្វាយហើយយើងអស់លុយហើយអ្នកគ្នានេះគឺសល់តែ145នេះចង់145នឹងយកទៅផ្សងសំណាងនេះខ្ញុំនឹងមកផ្សងសំណាងបាទយក skin នេះ35គេទិញតែមួយដែរផ្សងសំណាងមួយហ្នឹងជា open លើជាបានកំភ្លើងអាកំភ្លើងជារៀងរហូតឬកំភ្លើងគិតជាថ្ងៃចិត្តមើលសិនងាប់បាន MP5 24មកអញ្ចឹងមិនអត់ចង់ចាប់អីនេះខ្ញុំអត់ចង់ចាប់នៅ
lên song sầm nang chẳng ấy nó vì vì mà chứ nó lên trăm anh biết họ sập bịch ok bàn cục lương đi mùi mau cục lương buộc thiêu đừng mùi mau oh wow bàn cục lương đi bay thay cái cọp đấy này nhiều má nó cái nhiều miền tôi là bịch hai nhà hai nhà account nè đã đánh đạo được cái nhóm nó ngay nhà khao nói trời phong là ngay vị trang cứ nhà ông mọt trời ấy nè nhóm ăn style rom đi thầm ấy ok ok nè khá nè cứ thao video này có mê cho nó đây cứ xô mọc cột nè tổng ốc nè để bạn tốt xin là video mới đi tăng bì đàm rồi đó chọc chân nhóm ăn đạp ấy cảm bây xôm chung rịp lìa đi tổng ốc nè bye bye thay dương nâng nó chúc nè video coi tiền bye bye.